អាត្មាលើករឿងមួយរឿងហ្នឹងយើងបោះប្រកាសជាធ្លាប់ដឹងធ្លាប់ស្ដាប់ទាំងអស់គ្នាខ្លះខ្លះហើយរឿងអាណាតបនិកសេដ្ឋីណាឈ្មោះដើមរបស់គាត់ឈ្មោះសតតៈអាណាតបនិកសេដ្ឋីហ្នឹងណាណាអាណាតបនិកសេដ្ឋីឈ្មោះដើមឈ្មោះសតតៈដល់តែពេលគាត់ធំចម្រើនវ័យមកហ្នឹងគាត់ជាអ្នកបរិបោដោយសទ្ធាចូលចិត្តឲ្យទានជួយអ្នកក្រកំសត់ទុរគតដល់អញ្ចឹងទៅបាននាមជាអាណាតបនិកសេសេដ្ឋីពួកគាត់ជាអ្នកចូលចិត្តឲ្យទានដល់អ្នកក្រកំសត់ជនអាណាថាផ្សេងផ្សេងទៅដល់អញ្ចឹងទៅបានគេលែងហៅឈ្មោះសតតៈហ្នឹងមកជាអាណាតបនិកសេដ្ឋីវិញហើយអាណាតបនិកសេដ្ឋីហ្នឹងគាត់មានកូន4នាក់ស្រី3នាក់ប្រុស1នាក់ណាប្រុស1នាក់ប្រុសនោះឈ្មោះកាលៈណាប្រុសនោះឈ្មោះកាលៈហើយដល់តស្រីបន្តមកទៀតឈ្មោះមហាសពតិមួយទៀតចលពតិដល់តកូនបៅនោះគឺឈ្មោះនាងសុមនីទេវីនេះសុមនីទេវីហើយកូនទាំងអស់ហ្នឹងកូនប្រុសតែមួយតែមួយទេហើយកូនប្រុសមួយហ្នឹងគឺកំពូលខូចជាងគេហើយចាំអត់ពាក្យខ្មែរយើងថាអាណាបៅគេណាអាហ្នឹងច្រើនតែខូចច្រើនជាងគេណាហើយបើថាក្នុងតកូលហ្នឹងមានតស្រីមួយអញ្ចឹងទៅប្រុសទាំងអស់ស្រីហ្នឹងតម្រើសជាងគេហើយតម្រើសតើខូចហើយបើថាក្នុងតកូលហ្នឹងស្រីទាំងអស់មានតែប្រុសមួយនោះប្រុសហ្នឹងខលជាងគេបន្តិចហើយអាហ្នឹងវាចឹងណាហើយអាណាតបនិកសេដ្ឋីហ្នឹងគាត់ជាអ្នកធរអាណាប៉ុន្តែកូនក្នុងតកូលគ្នា4នាក់ហ្នឹងមានតែប្រុសកាលៈហ្នឹងមួយទេគាត់មិនមែនតែខូចអីតែធ្វើអាក្រក់ធ្វើអីទេគាត់គ្រាន់តែថាមិនជួយសូវធ្វើការអាណាតបនិកសេដ្ឋីគឺគិតតែពីដឹងតែចាយលុយខ្ជះខ្ជាយការងារមិនជួយធ្វើគិតតែពីបំផ្លាញទ្រព្យណាមិនសូវជាជួយកិច្ចការងារទេគិតតែពីដាចោលផ្ទះយ៉ាងនិយាយពាក្យខ្លីមកថាគិតតែពីដាស៊ីចាយហឺហាដែលអង្គពុកជាសទ្ធិហ៎ហើយអង្គពុកគាត់ជាអ្នកសមាទិដ្ឋិហ្នឹងគាត់ចង់ឲ្យកូនរបស់គាត់ហ្នឹងមិនឲ្យខាតពេលវេលាហើយគឺកូនគាត់ស្គាល់គុណគាត់តោះអញ្ចឹងហើយបានគាត់បដៅយ៉ាងម៉េចក៏វាមិនស្ដាប់បានគាត់ដឹងចំណុចខ្សោយតកូននឹងត្រូវការលុយបើអត់លុយទេគឺមិនបានទេអញ្ចឹងគាត់ប្រើវិធីហ្នឹងដែលអាត្មាធ្លាប់និយាយហ្នឹងគាត់ជួលកូននឹងទៅស្ដាប់ពធក្នុងវត្តចេតពុនណោះទៅស្ដាប់ពធពុទ្ធមួយថ្ងៃឲ្យ1000កហបណៈមួយថ្ងៃឲ្យ1000កហបណៈហ្នឹងហើយកាលៈហ្នឹងកូនអាណាតបនិកសេដ្ឋីហ្នឹងជួលឲ្យទៅស្ដាប់ធរបើឯងទៅស្ដាប់ធរហ្នឹងបានហើយថ្ងៃឲ្យ1000កហបណៈបើទៅស្ដាប់ធរនឹងបានយើងឲ្យគុណជា3អញ្ចឹងបើទៅជា3000កហបណៈបើមិនស្ដាប់បានច្រើនស្ដាប់តែមកគាថាណាឲ្យតែចាំបានបន្តិចមកហើយយើងនឹងឲ្យអ្នកឯងដល់
គុណជា3អញ្ចឹងធ្លាប់ឲ្យមួយថ្ងៃ1000កហបណៈដល់តែឲ្យតែស្ដាប់បានឲ្យ3000កហបណៈហើយដល់នោះបានលុយច្រើនអើអញទៅសាននោះទៅដល់ដងអត់ទៅស្ដាប់អីទេគ្រាន់តែទៅទៅវត្តទៅទៅដល់ហ្នឹងទៅលូនក្រាបនៅក្នុងវត្តហ្នឹងបើគ្មានតែបានស្ដាប់ធោះឲ្យព្រះហើយទេអានទៅជាប់ព្រះទេសនាមកមកព្រះវិញយលុយដល់អាណាតពន្ធកសេដ្ឋីទៅញយញយជាសួរមកកូនបានស្ដាប់ធោះអីខ្លះអត់បានស្ដាប់អត់ចាំអីទេតែអញ្ចឹងបានទៅពុកទាំងឥឡូវទៅស្ដាប់ប្រចាំចាំមិនច្រើនតែមកមកគាថានោះក៏បានដែរឪពុកនឹងឲ្យ3000កហបណៈរាល់ដងឲ្យតែ1000កហបណៈឯងសារនឹងឲ្យ3000កហបណៈអូនោះលឺតែ3000កហបណៈសប្បាយចិត្តណាស់សប្បាយចិត្តទៅសារនឹងធៀបខ្លួនធំត្រូវអត់លពលលពោយត់អីឯងព្រោះដើម្បីចង់ធ្វើម៉េចព្រះសំដែងកន្លែងណាចាប់មកកន្លែងនោះឲ្យបានមិនតិចកន្លែងនោះដើម្បីមកប្រាប់ឪពុកអញបាន3000កហបណៈអាហ្នឹងដល់ហ្នឹងកាលៈហ្នឹងគឺតាំងចិត្តស្ដាប់ធម៌មែនតើឯងដំបូងអត់មានចិត្តស្ដាប់ធម៌ណាណាទៅគាត់គម្រប់កិច្ចឯងអញ្ចឹងបានថាដូចអ្នកខ្លះអញ្ចឹងសមាធិគាត់នឹងគម្រប់កិច្ចធ្វើធម៌គាត់គម្រប់កិច្ចទៅបន់គាត់នឹងគម្រប់កិច្ចបើបន់ពិតបើអត់មានវាមិនដឹងស្អីជាបន់ពិតប្រកបគាត់នាមទៅដូចអ្នកខ្លះអញ្ចឹងហើយដល់អញ្ចឹងទៅស្ដាប់ព្រះអត់ឲ្យស្ដាប់បាននោះកាន់តែតាំងចិត្តចុះដើម្បីធ្វើមិនស្ដាប់ឲ្យបានព្រះជាតែមិនឲ្យស្ដាប់បានដល់ចិត្តនឹងវាគេថាឆន្ទៈបំណងចង់ឲ្យចាំចង់ឲ្យចេះនឹងជាតែដាក់ចិត្តទៅព្រះមើលដល់ចិត្តកាន់តែសុបមែនតែនបានព្រះអង្គសំដែងពធឲ្យស្ដាប់បានឲ្យយល់ទៅបានសម្រេចសោតាបតិផលណាសោតាបតិផលដល់បានសម្រេចធរកាលៈហ្នឹងឯកូនហ្នឹងថ្ងៃនេះលើសម៉ោងទេណាថ្ងៃនេះដល់កាលៈហ្នឹងបានសម្រេចធរទៅក៏មកវិវត្តវិញទៅសង្ឃមក្នុងបន្ទប់អត់ទទាលុយដូចហាល់ដងឯងដល់ពេលហ្នឹងសទ្ធិអាណាតពន្ធកសទ្ធិនាំកូនហ្នឹងមកថ្វាយគុំព្រះរៀបចង្ហាន់ផងហៅឲ្យមកយកលុយផងដល់កូនហ្នឹងអត់មកអៀនព្រោះហាល់ដងធ្លាប់តែចង់បានលុយដល់លើបានសម្រេចធរខ្មាស់ខ្លួនឯងហើយអាណាតពន្ធកសេដ្ឋីហ្នឹងអត់ដឹងថាកូនបានសម្រេចទេបានព្រះលោកថាងអាណាតពន្ធកសេដ្ឋីបុត្ររបស់អ្នកបានលុះក្នុងមគ្គផលហើយសម្បត្តិដែលគេទទួលបាននោះគឺវាច្រើនជាងសម្បត្តិស្ដេចចក្រទៅទៀតណាអញ្ចឹងឲ្យសម្បត្តិត្រឹម3000កហបណៈរបស់អ្នកឯងនោះធ្វើម៉េចឲ្យគេយកបានអាណាតពន្ធកហ្នឹងភញាក់ប្រើតសบายចិត្តរំភើបណាអត់សบายចិត្តអីជាងកូនបានធរហ្នឹងទេណាណែអញ្ចឹងមិនថាឪពុកដែលប្រកបដោយកលងធរហ្នឹងឃើញកូនល្អឃើញកូនប្រសើរហ្នឹងគឺសบายចិត្តហ្មងណាសบายចិត្តមែនតើហើយកូនអញបានល្អបានប្រសើរដល់អញ្ចឹងទៅពពុតក៏ព្រះអង្គយាងទៅវត្តវិញមកហើយកូនបន្តមកទៀតហ្នឹងកូនស្រីមហាសុផតីហ្នឹងក៏បានសម្រេចសោតាដែរណែថ្វាយចង្ហាន់ប្រសង់មកថ្ងៃហ្នឹង2000ព្រះអង្គណាកូនហ្នឹងជំនួសកិច្ចការលោកសទ្ធិចុះការងារសទ្ធិវល់ច្រើនណាកូនស្រីហ្នឹងក៏ទទួលកិច្ចការងារបម្រើប្រសង់ពួកគាត់អ្នកមានសទ្ធិដល់អញ្ចឹងទៅមកថ្ងៃ2000អង្គ2000អង្គគេនឹងហានឲ្យប្រសង់សំដែងពធរឿយៗនាងក៏ស្ដាប់ពធទៅក៏បានសម្រេចសោតាអ្នកកូនទី2ហ្នឹងបានសម្រេចសោតានាងបងហ្នឹងបានសម្រេចសោតា
ហើយនាងចលៈពតទាមួយទៀតហ្នឹងសុពតទាមួយទៀតហ្នឹងបានសម្រេចសោតាដែរដល់បានសម្រេចសោតាមកដល់ចឹងទៅអឺនៅពេលនោះទៅនៅខាងគ្រួសារទៅដល់ចុងក្រោយនេះកូនបើគេនាងអឺសុមនីទេវីនាងសុមនីទេវីហ្នឹងបានស្ដាប់ពធនៃព្រះសម្មាសម្ពុទ្ធទៅក៏បានសម្រាប់ជាអនាគាមិបុសកតិគាមិបុគ្គលដែលអាត្មានិយាយពីសាមុនម្ដងហើយដែលហៅឪពុកថាប្អូនណាថាលោកប្អូននោះដែលពេលដែលនាងចិត្តស្លាប់ទៅឪពុកមកហើយហៅលោកប្អូននោះដល់ចឹងឪពុកនោះស្មានតែនាងវងវែងរហូតដល់ហៅខ្លួនឯងជាឪពុកសោះហៅទៅជាលោកប្អូនប៉ុន្តែអត់ដឹងថាកូនខ្លួនឯងនេះណាបានសម្រេចមគ្គផលបានជាកើតទុកសោយសោកទៅទូលសួរព្រះមិនក៏កូនទូលព្រះបង្គំវងវែងវងវាន់មិនដឹងខុសមិនដឹងត្រូវរហូតដល់ហៅទូលព្រះបង្គំនឹងធ្លាប់តែជាឪពុកឥឡូវនឹងហៅជាលោកប្អូនទៅវិញហេតុអីទៅកូនខ្ញុំជាអ្នកមានបុណ្យមានសទ្ធាណាស់ហេតុអីទៅបានជាកូនខ្ញុំនឹងទៅជាវងវែងវងវាន់ចឹងព្រះអង្គហើយអាណិតកូនខ្ញុំណាស់បានព្រះលោកតាំងលោកសទ្ធីលោកសទ្ធីកំកាត់ទុកសោយសោកអីដែលនាងហៅលោកសទ្ធីថាលោកប្អូនហ្នឹងមិនមែននាងវងវែងទេលោកសទ្ធីដឹងទេកូនលោកសទ្ធីហ្នឹងបានសម្រេចសកតាគាមិបុគ្គលនាងមានគុណធម៌ខ្ពស់ជាងលោកសទ្ធីលោកសទ្ធីមានគុណធម៌ត្រឹមតែសោតាទេនាងដល់សកតាលើសលោកសទ្ធីលោកសទ្ធីជាឪពុកគ្រាន់តែផ្ដល់កំណើតមែនប៉ុន្តែគុណធម៌ឪពុកនេះគឺនៅទៀបជាងនាងណានៅទៀបជាងនាងដែលជាកូនកូនមានគុណធម៌ខ្ពស់ជាងលោកសទ្ធីបាននាងហៅលោកសទ្ធីថាលោកប្អូនដោយសារតែប្អូនគុណធម៌ណាមិនមាននាងវងវែងទេបានអាណាតបណ្ឌកសទ្ធីភញាក់ខ្លួនប្រើឌីកូនអញអស្ចារ្យវិសេសវិសាលដល់អញ្ចឹងណសបាយចិត្តរំភើបមកវិញគេទេណែគេទេអញ្ចឹងបានមនុស្សយើងនេះវាថាចម្រើនចាស់ដោយវ័យនេះទីមួយវ័យចាស់ដោយត្រកូលចាស់ដោយជាតិហ្នឹងចាស់ដោយធរៈដោយវស្សាចាស់ដោយវឌ្ឍនៈអាយុណែណែចាស់ដោយធម្មៈពិធរខ្លះដូចអ្នកចាស់ខ្លះគេថាដូចតកូលបរិជាអ្នកមានមុខជាតិកំណើតខ្ពង់ខ្ពស់ហ្នឹងគេនេះកើតមកក្នុងកតេលងាមកហ្នឹងគេគោរពរួចទៅហើយទាំងចាស់ទាំងក្មេងគេថ្វាយអង្គមឲ្យបរិជាបុតហ្នឹងមិនចាំដល់ចាស់ទេមែនទេអាហ្នឹងគេថាចាស់ដល់ជាតិមែនទេអញថ្វាយអង្គមឯក្មេងអញ្ចឹងដល់ចាស់មិនថ្វាយអង្គមអត់ទេគឺគេថាចាស់ដល់ជាតិនេះចម្រើនដល់ជាតិមួយទៀតចាស់ដល់វ័យចាស់ដល់អាយុច្រើនអត់ចាស់មួយទៀតចាស់ដោយធេរៈដូចអ្នកដែលមានវស្សាចាស់ដូចអ្នកបួសក្នុងពុទ្ធសាសនាអញ្ចឹងភិក្ខុសង្ឃដែលបួសក្នុងពុទ្ធសាសនាទោះបីព្រះអង្គនឹងចូលមកបួសព្រះអង្គបញ្ជន70វស្សាក៏ដោយតែបួសម្សិលមិញព្រះអង្គអាយុ30វស្សា30ឆ្នាំលោកបួសតាំងពីក្មេងមកអញ្ចឹងលោកតា70ឆ្នាំហ្នឹងក៏ត្រូវទៅគោរពថ្វាយបង្គំព្រះអង្គដែលមានបញ្ជនក្មេងជាជាតិកំណើតមែនប៉ុន្តែវស្សាលោកបួសក្នុងពុទ្ធសាសនាចាស់ជាងអញ្ចឹងភិក្ខុដែលទើបបួសថ្មីទោះបីមានឋានៈណាក៏ដោយវ័យណាក៏ដោយត្រូវតែគោរពភិក្ខុដែលបួសមុនចាស់វស្សាមែនទេអញលោកតាអញចាស់មិនទៅថ្វាយអង្គមក្មេងអត់ទេត្រូវតោក្នុងវិន័យត្រូវតោអត់មានមកអាងឯងចាស់ឲ្យមិនថ្វាយអង្គមក្មេងអីខ្លាចអន់ខ្លាចអីត្រូវតោក្នុងវិន័យត្រូវតោណាភិក្ខុដែលមិនធ្វើនៅគិរវៈការគោរពដល់ភិក្ខុដែលចាស់វស្សាទោះបីខ្លួនឯងអាយុ
70ក៏ដែរអាយុដល់8 100ក៏ដែរប៉ុន្តែបើបួសក្រោយភិក្ខុដែរអាយុត្រឹម30ឆ្នាំអីក៏ដែរក៏ត្រូវតែថ្វាយអង្គមគោរពភិក្ខុដែរមានវ័យតិចប៉ុន្តែភាសាច្រើនព្រះអង្គខ្លះមានវ័យច្រើនប៉ុន្តែភាសាតិចអញ្ចឹងត្រូវតែគោរពអត់មានមកប្រកាន់ណាអញជាមន្ត្រីអញជាស្ដេចអញមិនត្រូវថ្វាយអង្គមអង្គនឹងលោកនឹងអត់ទេមិនអញ្ចឹងទេនេះក្នុងកិច្ចនៃការគោរពណាមួយទៀតចាថាចាស់ដោយគុណធម៌អញ្ចឹងហើយដោយនាងសុមនាទេវីកូនអាណាតបណ្ឌកសិទ្ធិគេនេះនាងហៅឪពុកថាលោកប្អូនមិនមែនហៅឪពុកទេដោយសារថាឪពុកហ្នឹងមានតែវ័យចាស់ជាងខ្លួនមែនជាឪពុកខ្លួនមែនប៉ុន្តែគុណធម៌ទាបជាងខ្លួនណាទាបជាងខ្លួនមែនអញ្ចឹងអញ្ចឹងបានដោយពួកសក្យតកូលអញ្ចឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅប្រោះដំបងប្រកាន់ជាតិខ្លួនឯងជាស្ដេចមានវ័យចាស់មិនមកថ្វាយអង្គមព្រះពុទ្ធជាអង្គម្ចាស់ទេសំបីតែបៃតាហ្នឹងក៏ដោយអាងខ្លួនឯងជាបៃតាកូននឹងត្រូវមកគោរពបៃតាអញ្ចឹងមិនមកគោរពឯគេទេដោយភាពមានះប៉ុន្តែដល់តែគុណធម៌វាមិនបានស្មើនឹងព្រះពុទ្ធឯណាដល់បានយល់ធម៌ទៅបានអោនក្រាបដល់កទៀលដល់បាទទានៃព្រះសម្មាសម្ពុទ្ធថ្វាយបង្គំទាំងចាស់និងក្មេងហ្នឹងគេទេអាហ្នឹងអញ្ចឹងចាស់ដោយគុណធម៌នៃចាស់ដោយគុណធម៌អញ្ចឹងហើយដល់ព្រះសម្មាសម្ពុទ្ធលោកពោលថាកូនរបស់អ្នកហ្នឹងបានសម្រេចនៅសក្តាគាមិបុគ្គលហើយដល់អញ្ចឹងហើយបានហៅថាលោកសទ្ធិហ្នឹងជាលោកប្អូនពួកប្អូនគុណធម៌នាងបានអាណាតបណ្ឌកសទ្ធិហ្នឹងសប្បាយចិត្តអើយកូនអញអស់ចាប្រសើរអាហ្នឹងអញ្ចឹងណាសប្បាយចិត្តទៅហើយដល់ហ្នឹងនាងហ្នឹងក៏អស់អាយុទៅហើយក្រោយមកទៀតអាណាតបណ្ឌកសទ្ធិហ្នឹងក៏ធ្វើបន់ធ្វើកសលហ្នឹងច្រើនណាអាណាតបណ្ឌកសទ្ធិកំពូលអ្នកឲ្យទានហើយកសាងវត្តជាតពុនហ្នឹងធន់តែញដីកសាងវត្តអស់18កោដមាសអូធ្វើព្រះវិហារកត់សាលាទាំងអស់ហ្នឹងវិហារផងកត់ផងស្រះទឹកសួនច្បារអីទាំងអស់ផងមកទៀតមកអស់18កោដទៀតហើយរួចរាល់ធ្វើបន់ឆ្លងណាវត្តនឹងទៀតអស់18កោតទៀត18កោត3ដងអាហ្នឹងរាប់តាមមួយចំណែកហ្នឹងឯងប៉ុន្តែគាត់ធ្វើមួយជីវិតគាត់ច្រើនណាប៉ុន្តែទីបំផុតនៃគាត់ធ្លាក់ខ្លួនឈឺគាត់ធ្លាក់ខ្លួនឈឺចិត្តនឹងអស់អាយុហ្នឹងដឹងមិនខ្ចីគាត់សម្រក់ទឹកភ្នែកណានៅពេលហ្នឹងគាត់ពិបាកទុក្ខវេទនាទុក្ខវេទនាណែដែលអាត្មាចង់និយាយពីរឿងទុក្ខវេទនាណែអ្នកធ្វើបន់ច្រើនណាប៉ុន្តែទីបំផុតនៃសេចក្តីស្លាប់នៅតែទុក្ខវេទនាដល់តែពេលទុក្ខវេទនាគ្របសង្កត់ខ្លាំងពេកមិនដឹងធ្វើម៉េចបានទៅប្រើអ្នកបំរើឲ្យទៅអរតនាព្រះសិរីបុត្រព្រមទាំងព្រះអនន្តដើម្បីមកសម្ដែងពធឲ្យស្ដាប់មិនយាងពុតទេដឹងថាពុតព្រះអង្គរវល់ណាត្រឹមតែព្រះសនាបតីសិរីបុត្រនិងអនន្តក៏បានដែរដល់អញ្ចឹងទៅព្រះសិរីបុត្រនិងព្រះមហាអនន្តហ្នឹងក៏ធ្វើដំណើរមកកាន់គេហដ្ឋានអាណាតបណ្ឌកសិទ្ធិនៅពេលហ្នឹងអនន្តក៏ដណ្ដឹងសួរថាលោកសិទ្ធិអាចអត់ធន់បានទេលោកសិទ្ធិអាចមានការធូរស្រាលអាចអត់ទ្រាំបានទេនេះមិនចម្រើនដោយវេទនាទេបានលោកសិទ្ធិហ្នឹងថាអនន្តខ្ញុំកណាពិបាកណាស់វេទនាណាស់ពិបាកទ្រាំណាស់ពិបាកអត់ធន់ណាស់ពិបាកធន់នឹងវេទនាណាស់វេទនាចេះតែចម្រើនឡើងខ្ញុំកណាពិបាកណាស់ព្រះអង្គជួយផងណាអាណាតបណ្ឌកសិទ្ធិធ្វើបន់មួយជីវិតណាដល់ទីបំផុតសេចក្តីស្លាប់មកដល់គាត់កាត់ទុកវេទនា
ដល់អញ្ចឹងព្រះសារីបុត្រក៏សួរទៅទៀតថាលោកសទ្ធិកើតទុក្ខលោកសទ្ធិពិបាកក្នុងអារម្មណ៍តើលោកសទ្ធិជាប់ទ្រពឬថាអត់ទេអត់អត់ជាប់ចម្ពាក់ជាមួយទ្រពនឹងទេលោកសទ្ធិជាប់ចៅឬថាអត់ទេលោកសទ្ធិជាប់នឹងកិច្ចការឬថាអត់ទេចុះហេតុអីបានលោកសទ្ធិវេទនាទាំងលោកម្ចាស់ហើយរាងកាយទូលព្រះបង្គំនេះទ្រាំទ្រអត់បានទេជាមួយវេទនាទូលបង្គំមិនដឹងធ្វើម៉េចទេបានព្រះសម្មាសម្ពុទ្ធទៅបានព្រះសារីបុត្រព្រះសារីបុត្រព្រះអង្គលោកសំដែងអំពីខណ្ឌបញ្ចកៈនេះដែលពលដល់ពេលហ្នឹងដឹងហ្មងដឹងអូលោកសទ្ធិតាមពិតទៅជាប់អត្តាប្រកាន់មមថាខណ្ឌនេះជារបស់ខ្លួននេះតាអត់ឃើញនៅត្រៃលក្ខធរថាកាយនេះមិនមែនខ្លួនជាអនិច្ចំទុក្ខំអនត្តាដល់អញ្ចឹងជាប់ក្នុងខណ្ឌធ្វើបន់ច្រើនណានឹកបន់អត់ឃើញវេទនាគ្រប់សង្កត់ដោយសារជាប់ចម្ពាក់ក្នុងខណ្ឌដល់អញ្ចឹងហើយបាននៅតែសោយទុក្ខវេទនានៅតែសោយទុក្ខវេទនាដល់អញ្ចឹងទៅបានលោកលើកឡើងនៅខណ្ឌទាំង5យកមកសម្ដែងឲ្យបែងចែកជាខណ្ឌឲ្យជាអាយតនៈតែលោកសទ្ធិគប្បីកំណត់ដឹងធ្វើទុកក្នុងចិត្តដោយប្រការដូច្នេះថាភ្នែកនេះមិនមែនជាដល់អញ្ចឹងទៅអាណាតបណ្ឌកសទ្ធិគាត់បានស្ដាប់នៅធម្មកថារបស់ព្រះសារីបុត្រអំពីខណ្ឌនឹងមិនមែនជារបស់ខ្លួនមិនមែនជាការដែលត្រូវប្រកាន់ហួងហែងវាកើតរលត់ខ្លួនវាហើយខណ្ឌទាំងឡាយ5ហ្នឹងវាមានតែជារូបហើយនឹងនាមវាអត់មានសត្វបុគ្គលខ្លួនប្រាណទេដល់អញ្ចឹងទៅដល់អញ្ចឹងនៅពេលហ្នឹងអាណាតបណ្ឌកសេដ្ឋីហ្នឹងគាត់បានស្ដាប់ទៅស្បតែភ្លឺចាស់គាត់ទៅហោយំពេលហ្នឹងគាត់ទៅហោយំហ្មងដល់គាត់ទៅហោយំមកព្រះអានន្ទសួរព្រះអានន្ទសួរម៉េចលោកសេដ្ឋីយំអញ្ចឹងបានអានន្ទសួរទៀតថាលោកសេដ្ឋីយំព្រោះភ័យខ្លាចសេចក្តីស្លាប់ឬមានទុក្ខវេទនាគ្រប់សង្កត់ខ្លាំងឬអាណាតបណ្ឌកសេដ្ឋីក៏ឆ្លើយថាលោកម្ចាស់ខ្ញុំកណាយំនេះព្រោះរំភើបចិត្តពេកព្រោះតាំងពីជួបព្រះមកខ្ញុំកណាថ្វាយតាទៀនធ្វើតាបន់មិនបានស្ដាប់ធម៌ដែលមានអត្តន័យជ្រាលជ្រៅដែលមានខ្លឹមសារដូចនេះសោះទើបតែថ្ងៃនេះចិត្តនឹងស្លាប់ទៅវិញហើយទើបនឹងបានស្ដាប់ធម៌ហ្នឹងកាលនៅចិត្តព្រះអត់បានស្ដាប់ធម៌ព្រះឲ្យបានដិតដល់ទេថ្វាយតាទៀនហើយព្រះអង្គសំដែងធម្មកថាអីឲ្យព្រះអង្គសម្រាកខ្លាចព្រះអង្គនឿយហត់អត់បានស្ដាប់ធម៌ពីប្រពុតឲ្យបានលំអិតចឹងទេជ្រះថ្លាតែនឹងការឲ្យទៀននេះចឹងមកអ្នកដែលជ្រះថ្លាទៅដើរធ្វើបុណ្យណាគេអាណាតបណ្ឌកសិទ្ធិជាគំរូហើយណាដើរឲ្យធ្វើបុណ្យលេចកើតជើងត្បូងប៉ុន្តែចិត្តវាអត់ទទួលយកបុណ្យចិត្តហត់ខាងក្រៅដល់ចិត្តស្ងប់ខាងក្នុងវាអត់មានមានស្គាល់ធរឯណាទៀតទេដែលអាណាតបណ្ឌកសិទ្ធិមួយជីវិតណាមួយជីវិតរបស់គាត់នៅពេលហ្នឹងគាត់ក៏នៅពេលហ្នឹងក៏គាត់ចង់និយាយថាស្ដាប់បានហើយគាត់សប្បាយចិត្តរហូតដល់រំភើបយំរំភើបយំអញ្ចឹងទៅបានព្រះអានន្ទនៃព្រះអានន្ទហ្នឹងព្រះអង្គ
ស្ដាប់អាណាតបណ្ឌកសេដ្ឋីអញ្ចឹងទៅក៏សប្បាយចិត្តដែរស្មានថាអាណាតបណ្ឌកសេដ្ឋីនឹងកើតទុកពោះភ័យខ្លាចស្លាប់ហ៎ដល់អញ្ចឹងទៅបានអាណាតបណ្ឌកសេដ្ឋីថាលោកម្ចាស់សូមនាំដំណឹងទៅប្រាប់ពុទ្ធជាអង្គម្ចាស់ផងឲ្យនាំយកធរនេះដែលព្រះមហាសារីបុត្រនឹងឲ្យសូមលោកម្ចាស់នាំយកនៅខ្លឹមសារពធទាំងអស់នឹងឲ្យបរិស័ទបានស្ដាប់បានដឹងផងកុំឲ្យជាប់ក្នុងអត្តាណាជាប់អញខ្លួនអញពេកណានេះធ្វើតែបន់ដូចជាខ្ញុំកណាមកជីវិតហើយធ្វើតែបន់ប៉ុន្តែនៅជាប់ជំពាក់ក្នុងខណ្ឌនឹងលះអត់បានទើបមកលះបានពេលចិត្តស្លាប់ទៅវិញនេះហើយខ្ញុំកណាអរគុណប៉ុនពេកណាលោកម្ចាស់ដល់ពេលហ្នឹងទៅព្រះសារីបុត្រនិងព្រះអានន្ទក៏ទៅវត្តវិញទៅទទួលដល់ព្រះណាទូលដល់ព្រះឲ្យដឹងថាអាណាតបណ្ឌកសេដ្ឋីបានផ្ដែផ្ដាំយ៉ាងម៉េចទៅក្រោយបន្តពីនឹងមកអាណាតបណ្ឌកសេដ្ឋីហ្នឹងក៏អស់អាយុទៅទៅកើតក្នុងឋានទសិទ្ធអស់ជាន់ទី4រាត្រីកណ្ដាលអាត្រៀតហ្នឹងអាណាតបណ្ឌកសេដ្ឋីហ្នឹងក៏ចុះមកថ្វាយអង្គមព្រះសម្មាសម្ពុទ្ធនៅវត្តចេតបុណ្យណែថ្វាយអង្គមពុទ្ធជាអង្គម្ចាស់ទៅរៀបរាប់ពីដំណើរដែលខ្លួនបានស្ដាប់ពធពីព្រះសារីបុត្រសាគុណព្រះសារីបុត្រដែលមានបញ្ញាឆ្លៀវឆ្លាស់ហើយវត្តចេតបុណ្យនេះគឺជាធម្មរាជាជាកន្លែងដែលពោពេញទៅដោយពធមានខ្លឹមសារអញ្ចឹងទៅដែលជាទីដោះទុក្ខទោសនៃសពសត្វទាំងឡាយដ៏ច្រើនអញ្ចឹងទៅអាណាតបណ្ឌកសេដ្ឋីនឹងក៏ថ្វាយគំលាពុទ្ធទៅវិញទៅបានព្រះសម្មាសម្ពុទ្ធនិទាននឹងអនន្តរូបយុគមិញមានទេវតាមួយអង្គមកជួបថ្វាយអង្គមព្រះសម្មាសម្ពុទ្ធណាអញ្ចឹងអនន្តោมันមានណាទេទេវតាហ្នឹងព្រះអង្គបែរជាអនាតបណ្ឌកសេដ្ឋីហើយបានទៅពុតថាពិតមែនហើយអនន្តណែនឹងអាត្មាលើករឿងហ្នឹងដើម្បីភ្ជាប់មកម្ចាស់សំណួរឯងដែលគាត់បានសួរហ្នឹងចង់និយាយថាវេទនាហ្នឹងឃើញទេដែលកាលណាដែលអត់បានអប់រំចិត្តបំណាច់ថាអាណាតបណ្ឌកសេដ្ឋីហ្នឹងគាត់បានសម្រេចសោតាហើយហ្នឹងណានៅពេលដែលចិត្តស្លាប់ហើយនៅតែទុក្ខវេទនាហ្នឹងនៅតែមកញោមញីទៀតណែនឹងញោមញីទៀតដោយសារអាណាតបណ្ឌកសេដ្ឋីគាត់ជ្រះថ្លាទៅរឿងធ្វើបន់ឲ្យទៀនទេដោយការអប់រំចិត្តធ្វើសមាធិធ្វើវិបស្សនាគាត់អត់បានធ្វើទេណែគាត់អត់បានធ្វើអញ្ចឹងហើយសោតារបស់គាត់នឹងវាមិនទាន់ដល់លក្ខណៈនៃការញោមញីនៅកលេសនឹងឲ្យស្រាលស្ដើងខ្លាំងដល់ឡើយឯនៅឯគាត់នឹងបានសម្រេចសោតាមែនប៉ុន្តែនៅមានចិត្តញាប់ញ័រច្រើនគាត់នឹងថាវាដំណើរនឹងវាទៀងនឹងទៅសុគតិទៀងនឹងទៅនៅពៀនឯគាត់នឹងថាដំណើរនៃខណ្ឌនេះវានៅសោយទុកដោយសារគាត់មិនបានធ្វើការអប់រំទូមានចិត្តរបស់គាត់ដើម្បីលះបង់ណែនៅសេចក្តីប្រកាន់ក្នុងខណ្ឌបញ្ញកៈនេះអញ្ចឹងសំណួរបាសិកាខាងបារាំងហ្នឹងប៉ណ្ណេះចោះមិនដូចច្រើនជាងគេហើយសំណួរហ្នឹងណាច្រើនជាងគេដល់អ៊ីនធឺណិតដាច់មួយសារហើយក្រោយពីបានស្ដាប់ធម៌ទេសនាខ្ញុំព្រះកំរណារិញរីក្រៃប៉ុន្តែព្រះអង្គសង្ខានខ្លីតែមានអត្ថន័យ
្លឹមសានឹងកិនចង់អង្វព្រះគុណអើយតែពងហ៊ានឡើយណាអង្គម្ចាស់ពីរងអ្វីម្ល៉េះចំជាងច្បាំងតាមដីកាព្រះពុនមា